គឺ triple skill របស់គេក៏ដូចជាបាទខ្សែការពារស្ដាំសារ៉េតគ្រីយ៉ាយល់ឃើញមុនការប្រកួតចំនួនពាក់កណ្ដាលផ្ដាច់ព្រាត់ពានរង្វាន់ហ៊ុនសែន Cup លិខិតទី 17/ រដូវកាល2023-2024ថាសម្រាប់ការប្រគួតនឹងច្បាស់ច իտ ានតឹងពីប្រួរបង្កេតជាក្រុមមួយដែលខ្លាំងហើយពូពេញទៅដោយគុណភាពនៃខ្សែប្រយុទ្ធល្អៗ។យ៉ាងណាក៏ដោយខ្សែការពីដែលកើតចេញពីយុវជនរបស់ប្រខ័ណ្ឌស្វាយរៀងគូបញ្ជាកថាដូច្នេះពួកយើងត្រូវត្រៀមទប់ទល់នឹងបង្កេតនោះជាស្រេចហើយនឹងខំប្រឹងប្រែងលាញឲ្យអស់ពីសមត្ថភាពដើម្បីរកជ័យជម្នះជូនអ្នកគាំទ្ររបស់ពួកយើង។ បច្ចុប្បន្ននេះខ្សែការពីអាយុ28ឆ្នាំរកបានចំនួន3គ្រាប់នៅវគ្គ8ក្រុមចុងក្រោយនៅពីរង្វាន់សម្ដេចទលនាងណាកាវលពលជើងទី1រកបាន2គ្រាប់និងជើងទី2រកបាន1គ្រាប់ការរកកបានគ្រាប់បាល់ជារីរ៉េយមួយរយៈចុងក្រោយនេះត្រូវបានសារ៉េតគ្រីយ៉ាបង្ហើបបែបមីថាវាជាតេករបស់លោកគ្រូដែលជំរុញឆ្នៃឲ្យខ្ញុំលេងនៅតំបន់មុខទីនិងឈានដល់ចំណុចមួយនេះឲ្យអាចរកគ្រាប់បាល់ជារីរ៉េយបាន កាល lang មកដល់វគ្គកណ្ដាលផ្ដាច់ព្រ័ត្ររបស់ក្រមលូកពេបមនុស្សស៊ីណាហ្កាវរហូតដល់10ទល់នឹង1ក្នុងបាល់សរុបទាំង2ជើងមិនធ្លាប់មាននៅក្នុងវគ្គ8ក្រុមចុងក្រោយបន្ទាប់ពីផ្ដួលខេតបន្ទាយមានជ័យលទ្ធផលសរុបដូចគ្នានៅវគ្គ16ក្រុមចុងក្រោយ សារិកាជាជាយុវជនរបស់ក្លឹបដែលមានមូលដ្ឋាននៅស្វាយរៀងមុនត្រូវបានដំឡើងមកកាន់ជប់ធំនៅក្នុងឆ្នាំ2014បន្ទាប់មករូបគេបានរួមចំណែកជួយក្លឹបឈ្នះពានហ៊ុនសែន কাপ ឆ្នាំ2015នៅក្នុងដីរបស់ខ្លួននៅកលលឋានស្វាយរៀងនិងឆ្នាំ2017នៅពែហុកកលលឋានជាតិក្នុងនាមជាខ្សែការការពារស្ដាំមិត្តរួមក្រុមពិបាកប្រជែងយកតំណែងរូបគេណាស់ហើយលើពីនេះគេក៏អាចលេងក្នុងតំណែងការការពារកណ្ដាលឬឆ្វេងក៏បានដែរអាស្រ័យលើការចង់បានរបស់គ្រូបង្វឹក។ព្រះខ័ននៃស្វាយរៀងជាក្រុមតែជោគជ័យជាងគេ ក្នុងពីរងវ័នសម្ដេចហ៊ុនសែនពលគឺឈ្នះបួនលើកក្នុងនោះគឺមានឆ្នាំ2011 2012 2015និង2017បាល់ត្រង់នេះដោយជា Wesly គ្របបាល់ទី3របស់បឹងកែត